នេះគឺជាវត្តមួយដែលមានប្រពុតបដិមាច្រើនជាងគេបំផុតនៅក្នុងប្រទេសកម្ពុជាពលគឺមានរហូតដល់ទៅ 84,000 អង្គឯណោះតើបងប្អូនណាខ្លះធ្លាប់បានទៅវត្តនេះថ្ងៃនេះមយុរាសូមធ្វើការរៀបរាប់ខ្លះៗតាក់ទងទៅនឹងប្រវត្តិនៃការកសាងវត្តពុទ្ធគិរីកម្ពុជាក៏ដូចជាប្រាប់ពីមូលហេតុនៃការកសាងព្រះពុទ្ធបដិមាដ៏ច្រើនបែបនេះវត្តពុទ្ធគិរីកម្ពុជាមានទីតាំងស្ថិតនៅភូមិត្រពាំងស្គៀឃុំត្រពាំងក្រញូងស្រុកត្រាំកក់ខេត្តតាកែវនៅជាប់នឹងព្រំប្រទល់ស្រុកបោសាទខេត្តកំពង់ស្ពឺវត្តនេះគឺជាវត្តមួយដែលមានព្រះពុទ្ធបដិមាច្រើនជាងគេបំផុតនៅក្នុងប្រទេសកម្ពុជាដែលមានរហូតដល់ទៅ 84,000 អង្គឯណោះទីតាំងវត្តពុទ្ធគិរីកម្ពុជាដើមឡើយគ្រាន់តែជាទីតាំងសក្ការៈក្នុងព្រះពុទ្ធសាសនានៅក្បែរកូនភ្នំតូចមួយតែប៉ុណ្ណោះចេញពីគំនិតផ្ដួចផ្ដើមរបស់ព្រះភិក្ខុបញ្ញោស្រីកែវកក្កដានិងព្រះសង្ឃ3អង្គផ្សេងទៀតទីតាំងនេះត្រូវបានព្រះអង្គពិភាក្សាគ្នាដើម្បីកសាងព្រះពុទ្ធបដិមាអង្គធំនៅលើកំពូលភ្នំកម្ពស់30 ម៉ែត្រតែម្ដងកាលពីអំឡុងខែសីហាឆ្នាំ2017ដោយមានការចូលរួមកសាងពីពុទ្ធបរិស័ទនានាទាំងទីជិតនិងទីឆ្ងាយជាបន្តបន្ទាប់ហូរហែភ្លុកទឹកភ្លុកដីបន្ទាប់មកក៏បន្ថែមព្រះពុទ្ធបដិមាទ្រង់ព្រះភ្នែនរហូតដល់ទៅ 84,000 អង្គដែលអាចឈរឈ្មោះជាវត្តដែលមានព្រះពុទ្ធបដិមាច្រើនជាងគេបំផុតនៅក្នុងប្រទេសកម្ពុជានេះគេមិនរាប់បញ្ចូលរូបចម្លាក់ព្រះអង្គនិមន្តបិណ្ឌបាតផងទេចំពោះហេតុផលនៃការកសាងចម្លាក់ព្រះពុទ្ធរហូតដល់ទៅ 84,000 អង្គដាក់តម្កល់នៅជុំវិញភ្នំនេះគឺយោងទៅតាមព្រះធម៌ព្រះសម្មាសម្ពុទ្ធក្នុងគម្ពីរព្រះត្រៃបិដកទាំង110ក្បាលជាព្រះធម៌ទាំង 84,000 ធម្មខណ្ឌរួមមានព្រះសូត្រព្រះវិន័យនិងព្រះអភិធម្មក្រៅពីទៅធ្វើបុណ្យអ្នកដែលទៅលេងវត្តពុទ្ធគិរីកម្ពុជាអាចរីករាយជាមួយនឹងការឲ្យចំណីត្រីធំៗនៅក្នុងស្រះនិងអាចទៅញ៉ាំអាហារជាលក្ខណៈគ្រួសារដែលនៅទីនោះមានអាហារដ្ឋានក្បែរចំការជាច្រើនរងចាំស្វាគមន៍ទទួលភ្ញៀវជារៀងរាល់ថ្ងៃសូមអរគុណ